លោកស៊ីធានចង់យកកីឡាករមួយរូបនេះមកចូលក្លឹបដើម្បីធ្វើឲ្យលីអូណែលមេសស៊ីសប្បាយចិត្តនិងបន្តឈរជើងរយៈពេលយូរលោកស៊ីធានកំពុងតែចង់បានកីឡាករនៃម៉ាជេអូមកចូលរួមនៅឯខាមនូឲ្យបានឆាប់រហ័សបំផុតតាមដែលអាចធ្វើទៅរួចទៅលើគោលបំណងចង់ឲ្យកីឡាករលីអូណែលមេសស៊ីបន្តភាពសប្បាយរីករាយរបស់គេជាមួយនឹងក្លឹបបាសេឡូណានេះបើតាមសារព័ត៌មាន Goal បានចុះផ្សាយកីឡាករសញ្ជាតិប្រេស៊ីលបានលះលះថាចង់វល់ចូលទំនំចាស់ម្ដងជាពីរលើករួចមកហើយប៉ុន្តែហាក់ការចរចាតម្លៃរវាងភាគីទាំងសងខាងមិនត្រូវរើគ្នាបើតាមប្រភពព័ត៌មានគេជឿជាក់ថានៅរដូវក្តៅណេម៉ានឹងទទួលបានការដេញថ្លៃជាថ្មីម្ដងទៀតពីភាគីខាងក្លឹបបាសេឡូណាព្រោះបច្ចុប្បន្ននេះប្រព័ន្ធប្រយុទ្ធរបស់ក្លឹបកំពុងតែហាក់មានការចុះថមថយជាពិសេសគឺទន្ទឹងពេលដែលកីឡាករលូអ៊ីសូអារ៉េសមានបញ្ហារបួសញាំញីនិងលីអូណែលមេសស៊ីវ័យកាន់តែចាស់ចំណាស់ទៅហើយនោះកីឡាករអាប់រ៉ាហាំបានបង្ហើបថាគេពិតជាស្ដាយខ្លាំងដែលក្រុមតោឃ្យូឆេលស៊ីមិនអាចចុះហត្ថលេខាទៅលើតារាឆ្នើមរូបនេះបានមកចូលរួមក្រុមកីឡាករថាមីអាប់រ៉ាហាំបានសារភាពថាវានឹងល្អខ្លាំងប្រសិនណាបើកីឡាករអ៊ីឌីសិនខាវ៉ានីបានចូលរួមជាមួយនឹងឆេលស៊ីខណៈដែលរូបគេមានអារម្មណ៍នឹងអាចរៀនបានច្រើនពីខ្សែប្រយុទ្ធជើងចាស់មួយរូបនេះគួរបញ្ជាក់ផងដែរថាលោកគ្រូបង្វឹកប្រាំងឡាំផាតមិនបានលាក់បាំងពីបំណងប្រាថ្នារបស់គាត់នៅក្នុងការចុះហត្ថលេខាទៅលើខ្សែប្រយុទ្ធបន្ថែមនៅក្នុងខែមករាទេប៉ុន្តែក្រុមតោឃ្យូឆេលស៊ីបានបរាជ័យនៅក្នុងការចុះហត្ថលេខាណាទៅលើកីឡាករណាមួយនៅមុនពេលដែលរដូវកាលដោះដូរផ្ទៃកីឡាករត្រូវបានបិទវិញកាលពីថ្ងៃសុក្រជាក់ស្ដែងខ្សែប្រយុទ្ធរបស់ក្រុម PSG កីឡាករខាវ៉ានីដែលនឹងត្រូវផុតកងត្រានៅចុងបញ្ចប់នៃរដូវកាលនេះត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងជាមួយនឹងក្លឹបតោឃ្យូឆេលស៊ីនិង Manchester United ដែលរួមទាំង Atletico Madrid ផងដែរនោះហើយយ៉ាងណាមិញអាប់រ៉ាហ៊ីមបានអះអាងថារូបគេនឹងស្វាគមន៍ចំពោះការផ្លាស់ប្ដូរមួយសម្រាប់កាវ៉ានីរបស់ក្រុមតោឃ្យូឆេលស៊ីដែលវាមិនបានទទួលបានភាពជោគជ័យនោះទេលើពីនេះកីឡាករវ័យក្មេងរូបនេះបាននិយាយថាយើងកំពុងតែនិយាយអំពីការនាំយកកីឡាករម្នាក់ដូចជាកាវ៉ានីខណៈដែលគាត់មានបទពិសោធន៍លេងអស់រយៈពេលជាច្រើនឆ្នាំមកហើយវានឹងល្អប្រសិនណាបើគាត់មកគាត់អាចជាមនុស្សម្នាក់ដែលធ្វើឲ្យខ្ញុំអាចរៀនសូត្រនិងលួចចម្លងគំនិតរបស់គាត់ដើម្បីបន្ថែមទៅលើគំនិតរបស់ខ្ញុំមិនមែនសុនឬក៏បាជាងនោះទេតែ MOTM ជប់មិញធ្លាក់ទៅលើកូនមាន់នៅជួរក្រោយរូបនេះសោះការប្រកួតរវាងក្រុម Tottenham Hotspur និង Manchester City កាលពីយប់មិញក៏បានធ្វើឲ្យអ្នកគ្រប់គ្រងវិស័យកីឡាករបាល់ទាត់មានការខកចិត្តជាខ្លាំងព្រោះសាច់បាល់គឺ Spur មិនសមនឹងឈ្នះទាល់តែសោះដោយការសុទ្ធសរុប Spur សុទ្ធបានតែ3លើកខណៈដែល Manchester City សុទ្ធបាន18លើករីឯភាគរយគ្រប់គ្រងបាល់ម្ចាស់ផ្ទះគឺមានត្រឹមតែ 32% តែប៉ុណ្ណោះក្រឡេកទៅមើលការវិនិយោគតម្លៃពិន្ទុឯណោះវិញ
មិនមែនហុយមែនសិនឬក៏កលាករបៃវិញដែលជាអ្នករកបានគ្រាប់បាល់បានឈ្នះមែនអស់សមាច់នោះទេដោយពួកគេបានពិន្ទុត្រឹមតែ 7.5 និង 7.6 តែប៉ុណ្ណោះដោយឡែកកលាករ Hugo Lloris អ្នកចាំទីដៃស្អិតរបស់ក្រុម Spurs ឯនោះទេដែលបានពិន្ទុខ្ពស់ដាច់គេរហូតទៅដល់ 8.6 ពិន្ទុ Lloris បានសង្គ្រោះបាល់មិនឲ្យរបូតដោយការសុតចំគោលដៅ5លើកកលាករបារាំងធ្វើបានទាំង5លើកទន្ទឹងដែរកលាករ Ederson ជាអ្នកក្រុមចាំទីម្ខាងទៀតធ្វើបាន1លើកតែប៉ុណ្ណោះគួរបញ្ជាក់ផងដែរថាបរាជ័យរបស់ Manchester City ហាក់ផ្ដល់ឱកាសឲ្យ Liverpool អាចលើកពាន Premier League រដូវកាលនេះកាន់តែច្បាស់លាស់ជាងមុនដែលបច្ចុប្បន្នមានគម្លាតរហូតទៅដល់22ពិន្ទុទៅហើយមកដល់ក្លឹបភ្លាមក្លាកូអ៊ីងហាឡូក៏បាននិយាយពាក្យចេញពីក្នុងចិត្តប្រមាណម៉ាត់នេះល្មមអ្នកគាំទ្រ Manchester United សប្បាយចិត្តមែនស្ទើរក្លាកូអ៊ីងហាឡូក៏បានលើកឡើងពីទស្សនៈរបស់ខ្លួនចំពោះការផ្លាស់ប្ដូរមកកាន់ទឹកដី Old Trafford នៅក្នុងរយៈពេលខ្លីមួយបន្ទាប់ពីបានមកដល់ទីក្រុង Manchester កាលពីថ្ងៃអាទិត្យជាស្ដែងក្លាកូរូបនេះដែលបានខ្ចីជើងមកកាន់ក្រុម Manchester United បានលើកឡើងថាការចូលរួមជាមួយនឹងក្រុមបីសាយក្រហមជាក្តីសុបិនដែលខ្លាចទៅជាការបាត់មួយគួរបញ្ជាក់ផងដែរថាក្រុមបីសាយក្រហមគឺបានបញ្ចប់នូវកិច្ចសន្យាប្រងព្រៀងខ្ចីជើងដ៏គួរឲ្យភ្ញាក់ផ្អើលមួយសម្រាប់ខ្សែប្រយុទ្ធរបស់ក្រុមសៀងហៃកាលពីថ្ងៃសុក្រដោយក្លាកូវ័យ30ឆ្នាំរូបនេះនឹងចូលរួមរហូតទៅដល់ចុងបញ្ចប់រដូវកាលនេះលើពីនេះទៅទៀតអតីតខ្សែប្រយុទ្ធរបស់ក្រុម Watford រូបនេះក៏បានប្រាប់ទូរទស្សន៍ Sky Sport ថាវាគឺជាក្តីសុបិនមួយដែលបានក្លាយទៅជាការពិតព្រោះតាំងពីខ្ញុំនៅក្មេងខ្ញុំបានតាមដាននិងស្រឡាញ់ចង់លេងឲ្យ Manchester United ខ្លាំងណាស់ប៉ុន្តែឥឡូវនេះវាគឺជាការពិតហើយខ្ញុំមិនអាចនិយាយអ្វីបានច្រើនទៀតទេរហូតទៅដល់ខ្ញុំចាប់ផ្ដើមអត់ຕົកមកជើងចាស់លោកសតណេសរិគុណក្លាកោ Manchester City ម្នាក់ថាស្គូតលីលាក្រោយប្រកួតចាញ់ក្រុម Spurs អតីតជើងចាស់លោក Graham Southness ក៏បានធ្វើការរិគុណចំចំទៅលើក្លាកោ Sinsigo ដែលជាក្លាកោដែលឆោតល្ងង់និងស្គូតលីលាក្រោយត្រូវបានបណ្ដេញចេញចំពោះកំហុសដែលគេបានបង្កទៅលើក្រុម Tottenham Hotspurនៅអំឡុងការបរាជ័យ2-0ទៅលើក្រុម Manchester City កាលពីយប់មិញនេះគួរបញ្ជាក់ផងដែរថាខ្សែការពារ Sinsigo របស់ក្រុម Manchester City ទទួលបានការលឿងម្ដងរួចទៅហើយសម្រាប់ការបង្ប៉ះទង្គិចជាមួយនឹងក្លាកោ Spurs នៅក្នុងតង់ទី1ប៉ុន្តែរហូតទៅដល់តង់ទី2ក្លាកោរូបនេះបានបង្កឲ្យមានកំហុសម្ដងទៀតដែលបានធ្វើឲ្យក្លាកោ Harry Wing ដួលនៅលើទីលាននឹងទទួលបានការលឿងជាលើកទី2នឹងត្រូវបណ្ដេញចេញពីទីលានហើយយ៉ាងណាមិញពេលស៊ូនាំអំពីការទទួលបានការលឿងជាលើកទី2របស់កីឡាករស៊ីនស៊ីកូលោកសតណេសបានប្រាប់ទូរទស្សន៍ Sky Sport ថាគាត់បាននិយាយថាវាជាការប៉ះទង្គិចរវាងស្មានិងស្មាឈួតហើយល្ងងបំផុតគាត់ត្រូវតែពិនិត្យទៅលើខ្លួនគាត់
ចំពោះការទទួលបានកាតលឿងជាលើកទី1រួចម្ដងហើយនោះលោកបានបន្តទៀតថាប្រសិនណាបើអ្នកជាខ្សែការពារដែលលេងនៅក្រុម Manchester City កន្លែងដែលពួកគេត្រូវលេងគឺរត់នៅទីលានគ្រប់ពេលវេលានិងចាប់ពីពាក់កណ្ដាលតារាងទៅទីភ្នាក់ងាររបស់ Cavani បានលើកហេតុផលមួយដែលខ្សែប្រយុទ្ធរូបនេះមិនដើរចូល Chelsea ឬក៏ Manchester United បើទោះបីជាបានថ្លៃឈ្នួលខ្ពស់ទីភ្នាក់ងាររបស់កីឡាករ Edinson Cavani បានទទួលថាទឹកប្រាក់ដ៏ច្រើនដែលផ្ដល់ជូនពីសំណាក់ក្លឹប Chelsea និង Manchester United នៅតែមិនទាន់គ្រប់គ្រាន់ដើម្បីល្បួងខ្សែប្រយុទ្ធសញ្ជាតិអូរ៉ាហ្គាយរូបនេះឲ្យព្រមផ្លាស់ទៅបាននោះទេគួរបញ្ជាក់ផងដែរថាកីឡាកររបស់ក្រុម PSG រូបនេះកំពុងតែស្វែងរកការផ្លាស់ប្ដូរមួយទៅកាន់ក្រុម Atletico Madrid កាលពីខែមករាប៉ុន្តែការផ្ទេរមួយនេះគឺមិនត្រូវបានបង្ខំឲ្យកើតមានឡើងបានទេខណៈដែលនៅសល់រយៈពេល6ខែទៀតរហូតដល់គេខ្លាចទៅជាកីឡាករដែលឥតគិតថ្លៃជាក់ស្ដែងក្រុម Manchester United និង Chelsea ហ៊ានធ្វើការចំណាយច្រើនចំពោះការផ្លាស់ប្ដូរមួយនេះមិនត្រឹមតែបង់ថ្លៃផ្ទះរបស់កាវានីប៉ុណ្ណោះទេប៉ុន្តែពួកគេថែមទាំងផ្ដល់ប្រាក់ឈ្នួលដ៏ខ្ពស់មួយសម្រាប់ខ្សែប្រយុទ្ធរូបនេះផងដែរតែទោះបីជាយ៉ាងណាកីឡាករវ័យ32ឆ្នាំដែលអាចរកបានប្រាក់ឈ្នួល 360,000 ផោននៅក្នុងមួយសប្ដាហ៍នៅរដ្ឋធានីបារាំងរូបនេះគឺសប្បាយចិត្តនៅក្នុងការកាត់បន្ថយនៅប្រាក់ឈ្នួលទាំងនោះប្រសិនណាបើបានផ្ទេរទៅកាន់ទឹកដីអេស្ប៉ាញលើពីនេះទៅទៀតទីភ្នាក់ងារនិងបងប្រុសរបស់កីឡាករកាវ៉ានីក៏បាននិយាយថាកាវ៉ានីសុខចិត្តទទួលបានប្រាក់ឈ្នួលទៅជាង PSG ព្រោះគេមានក្តីសុបិនទៅលេងនៅអេស្ប៉ាញតែអាតលេតិកូមិនអាចទទួលយកទៅតាមការស្នើសុំរបស់ក្រុម PSG ហើយប្រសិនបើរវាងសម្រាប់លុយនោះគឺ Edinson Cavani នឹងផ្លាស់ទៅលេងនៅឯក្លឹបអង់គ្លេសជាមួយនឹង Manchester United ឬក៏ក្រុមតោឃ្យូ Chelsea ជាយូរណាស់មកហើយ